នេះឥឡូវយើងបានមកដល់កន្លែងដែលយើងមករកកាពេញថ្នោតមកនៅអនុស្សាវរីយ៍កាលនៅក្មេងដែរខ្ញុំធ្លាប់ដែររកកាពេញថ្នោតអានេះកាពេញថ្នោតមើលទេសភាពនេះឥឡូវកម្មភាពដែលខ្ញុំកំពុងដកនេះពិតជាល្អមែនទែនកាពេញមួយនេះដកមកមិនចង់រត់ទេព្រោះវាវែងពេកបងប្អូនអាយមើលទៅដល់ទៅលូហ្មងព្រោះធ្លាប់កាលនៅក្មេងខ្ញុំនៅទីនេះសបោរថ្នោតហើយកាលនៅក្មេងជោគចិត្តណាស់ប៉ុន្តែកាត់មិនសូវជាបានហូបប្រហែលទេដោយសារកាពេញថ្នោតបើអ្នកមិនចេះកាត់វិញបើកាត់មិនទាំងដល់ថាវារឹងកាប់មិនស្រួលត្រូវនឹងដៃព្រោះនេះកម្មវិធីពឹងកាប់មើលទៅកាប់នេះបាញ់ហូបទេដោយសារវាកាប់នៅលើដីអត់មានអីធ្លាប់ប៉ុន្តែគាត់ថាកងសាក់ហ្នឹងគេកាប់បាក់កាប់ដាក់នេះខ្ញុំមកពឹងកាយញាត់កាយញាត់ហើយមើលទេសភាពទៅជាស្រស់ស្អាតមែនតើមុខឡាសូម្ល៉េះសូនេះមិនមែនសូធម្មជាតិទេបងប្អូនហើយជាកាមេរ៉ាខ្ញុំវិញជាថតវិជ្ជាជាចាំងថ្ងៃមែនតើនេះមើលទេសភាពទៅគឺដើមថ្នោតទេសភាពស្រស់ស្អាតឥឡូវមកដល់ឯងផ្ទះបងប្រុសដែលបាយគ្នាយូរហើយមិនតែមកទេគាត់នៅឡើងថ្នោតនៅក្នុងព្រៃតឯងហើយនឹងមកហៅគាត់តែអត់ឃើញគាត់ទេទៅស្អាតសម្ដីសិទ្ធិរបស់អ្នកគ្នាអញ្ចឹងវិញថ្នោតនេះមកយកបានមកតែសំខាន់ផ្ទះគាត់ឆ្កែនេះនៅជាអស់ខ្ញុំចាស់អីអើយនៅណាគេទៅផ្ទះនៅភូមិហើយនៅព្រៃទេជុំវិញផ្ទះគាត់ហ្នឹងគាត់នៅនឹងឡើងណៃនេះទេសភាពថ្នោតដែរអីកុំកុំឡោតណាកុំកុំបែរឲ្យគាត់យំទៅស្ទឹកមកជុំវិញផ្ទះនេះទៅស្ទឹកទៅចង់ហ្នឹងបងប្អូនមកមើលខ្មុំនេះវាទុំដំណងមែនតើវាទុំនៅភៀងស្នាយហើយជាប់ដើមចេកខ្ញុំខ្មុំឲ្យមេខ្មុំនឹងដែរធំធំមែនតើបងប្អូនណានៅក្បែរផ្ទះគាត់ណាគាត់ថាទៅមកទុំដែរទេខ្មុំនឹងបើថាទុំយូរវិញនៅក្រឹបបាត់ហើយនៅជុំវិញផ្ទះគាត់ទេសភាពវាស្រស់ស្អាតមែនតើ